ធ្វើការជុំគ្នាក្លិនមាត់សំខាន់ណាបងប្អូនគួរតែរើសថ្នាំដុសថ្មីណាដែលប្រើហើយក្រអូបពេញ24ម៉ោងតែម្ដងដាក់ខលស្មៃសម្រាប់បងប្អូនក៏មានបញ្ហាថ្មីពុកថ្មីលឿនមានកាកកបោមាត់គាត់ស្អុយដូចលូដុសថ្នាំដុសថ្មីធម្មតាដុសហើយនៅតែក្លិនមាត់ស្អុយត្រឡប់មកវិញតោះមកប្រើជាមួយនឹងដាក់ខលស្មៃទាំងអស់គ្នាចង់ដឹងព័ត៌មានថែមចាត់ចូលពេក